តើមានរូបមួយទៀតទីចូលដល់បងចង់ស្ដាប់ពីផ្ទូមួយស្រីកុំអោយអ្វីអ្វីហួសទីសោះស្ដាប់បងចង់បានពីពិតកុំពួតប្រទីបបងប្រាក់ខ្លាំងខ្លោកុំអោយពេលវេលាវែងឆ្ងាយអូបន្លាយអត់នេះក្នុងមេដុំក្រៀមក្រំលួចពួនយំរងងំទាំងឈឺខ្សោយមិនហ៊ានវិចារព្រមព្រំទុក្ខរីរីមិនស្នើស្និទ្ធធ្វើជាអានធ្វើវិញតើនៅឯណាទេទីណៃអូននោះតាមស្នេហ៍បង្ខំខែធួនត្រូវស្រពូនទុកព្រួយកាសែរុងរួយទៅអូនដេកព្រួយបោះបោះតើបងឬអូនតែជាអ្នកមានកំហុសតែក៏ឈឺចាប់ទាំងអត់ធ្លាក់លើបងចាប់ទាំងអស់លះលើបងតែម្នាក់ឯងប៉ុណ្ណោះ